នៅសុភីឯកឋានស្អាតទៀតហ្នឹងតែសម័យទេទីបាទតែសម័យហ៎យូរណាស់តែសម័យយូរណាស់យូរហើយបងយូរណាស់បាទបើបានពេលពេលដល់បានទទួលបានគ្រប់ខណ្ឌនៅក្នុងឆ្នាំណាចាំខ្ញុំកត់ខ្ញុំបានពីឆ្នាំមុនប្រហែលជាខែ7ខែ7បាទអ្វីដែលចំនួននេះទីបានគ្រងឯកឋាននេះសារខ្ញុំប្រកួតជើងឯកទូទាំងប្រទេសតែសកលបាទសកលសកលបាទសមត្ថផលចូលបានជួនអង្គភាពច្រើនទេបានច្រើនមេដៃសប្បាយទៅពេលបានឌូដំណឹងនេះនឹកឃើញនឹកស្មានដល់ព្រោះយើងឃើញកីឡាករចាស់ចាស់ខ្លះក៏តន់បានកីឡាករខ្លះក៏បាននឹកស្មានដល់បានដល់ហើយបាទពេលមើលបានទទួលដំណឹងពីខាងណាមកខាងពេលហ្នឹងខ្ញុំមិនដឹងដែរអាសាពេលហ្នឹងខ្ញុំហាត់ទៅមានខាងអង្គភាពគេតេទៅប្រាប់ថាឲ្យយកឯកសារយកអីដាក់ឲ្យមកជួបមេអញ្ចឹងដែរបាទអូអារម្មណ៍ពេលហ្នឹងនឹកស្មានដល់អត់នឹកស្មានថាបានចូលអញ្ចឹងរំភើបណាបាទរំភើបតែហ្នឹងដូចជាយើងទៅមិនពេញបែបបត់នៅក្រសួងដែរបាទគេឲ្យជួយខ្លះដែរសុភីពេលហ្នឹងខ្ញុំទៅគេឡើងតែគេចង់ស្ទេសយើងថាយើងចេះទីមួយចេះសួរសំណួរស្វ័យនៅក្រសួងបាទពេលហ្នឹងខ្ញុំឆ្លើយបានមួយម៉ាត់ពីរម៉ាត់ដែរគេចង់តែសមត្ថភាពយើងបាទប៉ុន្តែដូចជាមិនតឹងរឹងពីហ្នឹងវាអត់ស្អីតឹងរឹងម៉ាត់ព្រោះទីមួយខ្ញុំអត់នេះដែររៀនមិនថាអត់ស្អីចេះខ្ញុំចេះណាស់តែរៀនលក្ខណៈថានៅយ៉ាងណាបានជើជ្រះដូចគេបាទបាទហ្នឹងហើយព្រោះកីឡាករអត់ដឹងហើយបាទកីឡាករគឺបាត់ប៉ុណ្ណឹងបើកាលនោះទៅម៉ាអ្នកដែរដឹងទៅច្រើនទៅប្រហែលជា200អ្នកទៅមានក្រុមគ្នាយើងហ្នឹងមានហ្មងច្រើនច្រើនបាទ200អ្នកឲ្យជាប់បានតែ50អ្នកមានអ្នកគេខ្លះទៅចាំគឺច្រើនណាស់គ្នាយើងច្រើនណាស់អត់ដឹងរកអត់អស់កីឡាករបដាលកីឡាករបដាលមានផលសុភ័ណ្ឌឡុងមែនលឿនរិនដេវីតឡុងវិសិតហើយនឹងកុលមាក់ចាន់រាជហើយនឹងអាគេទៀតបងច្រើនអត់អស់ពេលហ្នឹងតែដោយសារតែពួកគាត់ធ្វើអត់បានល្អដែរបាទតែគេទុកឱកាសពួកគាត់ទៅទៅខ្ញុំអត់ហើយវគ្គក្រោយហ្នឹងអាចយកទៀតហ្នឹងវគ្គក្រោយចាំពួកគាត់តអត់សង្ឃឹមបាទថាវគ្គក្រោយហ្នឹងយកទៀតអាចសម្បត្តិក្តីសម័យបាននេះគេហៅថាប្រាក់រង្វាន់ពេញមួយជីវិតទៅសម្រាប់យុវមានសាសអញ្ចឹងបាទសប្បាយចិត្តមានបើចេះល្បលច្រើននេះនៅខាងអង្គភាពនេះអត់ទេហ្មងអត់ស្អីល្បលអីច្រើនហ្នឹងហ្មងព្រោះថាអនុញ្ញាតឲ្យយើងទៅបើកហាត់ទេបាទទីមួយយើងមកធ្វើការឲ្យយើងល្បលយើងអាចប្រាប់អង្គភាពគេបានហើយយើងជប់ពួតជប់អីបាទតែមានត្រៀមពួតទេខ្ញុំនៅនៅទេណាបាទសប្តាហ៍នេះអត់តមានទេអត់មានសប្តាហ៍ខ້ອຍទៀតអូហោបាទឆ្ងាយដែរបាទបាទនៅសទីចង់ឲ្យថាប្រហែលឆ្នាំមកចូលប្រឡូកដល់ខ្ញុំហាត់តាំង200015បាទបន្តឡើយច្រើនដែរច្រើនច្រើនដែរខាត់តាំង2005ចូលជំនឿជាតិ2010កាលហ្នឹងបំរងកាលហ្នឹងហាត់នៅបំរង2018ចូលមកយើ2019កាលហ្នឹងហាត់មួយអេអមរិនមួយអេអមរិនណៃវាយធ្លាប់វាយគ្នាមួយអេអមរិនតាំងគីឡូ43វាយសកលហើយស្តាតចាស់ឥឡូវនៅចាប់សកលរហូតមកឥឡូវសកលនៅឥឡូវរៀងអត់តែក៏លើខាន់ហាត់យូរអត់ដែរសើហាត់ក៏ហាត់តែសរីគុណខ្មែរទៅថាអតិថាបាទចាំថាយូរនៅស្រឡាញ់ក្នុងចិត្តដកចោលស្រឡាញ់សកលស្រឡាញ់សកលនៅតែស្រឡាញ់តែអត់ស្ូវមានទីសាសកលនឹកឃើញមិនបានស្រឡាញ់សកលសកលហត់ជាងសរីទី1
្រូគាត់ឃើញយើងអឺបៃដៃល្អគាត់ឲ្យមកហាត់ជាមួយជាប់ជាមួយជាមួយគាត់កាលហ្នឹងហាត់បំរងគេទេតែពេលគាត់ឃើញហាត់យូរយូរហាត់ល្អឃើញខំប្រឹងហាត់ដល់ឆ្នាំក្រោយបានគាត់ចូលចូលតែបានចូលសកលហើយបាទមើលសកលសេរីបាយបាយហាត់សកលសេរីបាយទី1សកលបាយវាយតែអស់សកលវាយអស់ជើងណាតែអស់ជើងវាវាយបាក់ហត់ខ្លាំងជាងគុណខ្មែរប្រគុណខ្មែរវាបានឲ្យទឹកឲ្យអីបាទសកលវាប្រើរហូតប្រើចោណាវាយរហូតជីងចូលអត់មានព្រោះតែយើងអាចញាក់យើងអាចបាទអោបតែសកលអរេអស់ដៃអស់ជើងណាហត់ណាខ្ញុំវាយបានចេញដៃម្ដាយហត់អឺសុភីចូលប្រឡូកនេះវា9ឆ្នាំបាទតែលើចង់ស្មើរៀនក្បងផ្សេងផ្សេងទៀតហើយបាទប៉ុន្តែដូចជាបើនិយាយពីឈ្មោះដូចជាមិនគាត់នេះព្រោះខ្លាំងតែបាទនៅមិនគាត់ទៅខ្ញុំអត់ដឹងដែរថាយើងមិនសូវបានប្រកួតអត់សូវអត់សូវបានប្រកួតយូរបានប្រកួតម្ដងអីចឹងតែមួយខែម្ដងអីចឹងតែតាមលោកគ្រូខ្ញុំដាក់ឲ្យប្រកួតអីចឹងវាអត់សូវចាប់ទេឬក៏មិនដូចផ្សារគ្រូផ្សារឈ្មោះទៅគេទេខ្ញុំអត់សូវដឹងដែរបងសរសើរកឡូយើងបាទបាទកឡូអត់មិនថាសូវល្អគ្រូគាត់បញ្ជូនឈ្មោះទៅគេដែរតែខ្ញុំអត់សូវដឹងប៉ុស្គេហ្មិចដាក់ឈ្មោះទៅគេច្រានចេញដាក់ឈ្មោះទៅគេច្រានចេញខ្ញុំមិនសូវដឹងដែរព្រោះតែអ្នកក្រោយក្រោយទៅចង់វាដាច់ដែរបាទអាចថាកតាក្លឹបនេះក្លឹបយើងចង់ថាក្លឹបអត់មានសូវមានឈ្មោះស្អីចឹងទីខ្ញុំអត់សូវដឹងដែរមកព្រោះអត់ដឹងកតាខ្ញុំហាត់មកតាំងពីក្លឹបហ្នឹងតាំងមកបន្ទូចហាត់តាំងបន្ទូចក៏មកហាត់តាំងបន្ទូចអាហាត់ហ្នឹងវាយនេះទេចូលឆ្នាំទេអឺទី1ខ្ញុំនៅបន្ទូចមិនមែនរៀងខ្ញុំអញ្ចឹងក្បាលពោះដោះដល់ពេលហាត់យូរយូរទៅអត់នេះទៅជាពេញរូបវិញបាទទីនៅចាំតែការប្រឡង9ឆ្នាំនេះចង់ថាការប្រកួតហ្នឹងណាស្មោះស្វាញទៀតដៃគូដោយអត់មានតែគេសុខសាន្តអត់ដល់ប្រសងអត់ហើយអត់បាយអត់បានហ្នឹងណាចង់ចងចាំមានការប្រកួតហើយចង់ចាំទុកក្នុងចិត្តនោះការប្រកួតចង់ចាំក្នុងចិត្តរៀងយូរហើយតាំងវាយនៅសៀកនេះពេលហ្នឹងវាយមួយចៅចៅសបងចៅរស់បាទពេលហ្នឹងវាយបានលុយបានតែ20ដុល្លារទេកាលហ្នឹងវាយគ្រូថៃអ៊ូគាត់យកទៅវាយនៅគូបាក់ឆាវាយបានម្ដងអូយសបត់ចុះមកដូចដីហ្នឹងក្លាប់ពីលើចឹងអស់លីងណែអាហ្នឹងជួយចត់ជាងគេហ្មងលើកទី1ហ្នឹងចង់រត់អើយចង់ឈុំបន្តិចអីបន្តិចតែអត់នៅតនៅតែតស៊ូហាត់រហូតតស៊ូហាត់រហូតដល់ពេលបច្ចុប្បន្នទៅបាទកុំឲ្យកាន់ទៅរត់បាទទៅរត់បាត់អីបើចុះមកឈឺខ្លួនហ្នឹងទី1ហើយឡងអស់លីងហ្មងហើយដល់ពេលដើរលើដីចឹងឡងដូចដីដូចក្លាប់ពីលើចឹងអស់លីងមើលតែអស់ដឹងហើយធីងធងហ្នឹងបាទគាត់គេចាញ់ចាំកាលហ្នឹងស្មើគ្នាមួយចៅចៅសមុំហឹងដែរបាទលីងមកអស់ចុះយើងដបងមានទីទុកកលាំងហ្នឹងវាយយយដឹងក្បាច់អីហ៎តែឡើយតែឡើយវិញថារដាស់ជាងបាទបាទហើយឥឡូវងាកមកសេរីវិញងាកមកគុណខ្មែរវិញច្រើនប្រគួតនៅបាទនិយាយបងគុណខ្មែរវាយច្រើនដងណាស់ដែរបងបាទតែដឹងចាំដឹងប្រគួតបានម្ដងបើអាចចង់ប្រឡូកព្រោះថាអនាគតទៅចង់មានការប្រមូលដុំម្ដងទៀតចង់ចូលជំនួសជាតិគុណខ្មែរឬខ្ញុំទី1សកលគេហៅខ្ញុំចូលដែរតែខ្ញុំអត់ចូលបាទបើចង់ខ្ញុំ
ដឹងថាហាត់វាស្អាតអូគេលេងចង់ចូលមួយជាតិបងចង់ដឹងថាហាត់នៅវ័យស្រីវិញគឺបាទចឹងមកថាបើអាចចង់ចូលស្រីវិញបាទបើគេឲ្យចូលចូលយើងមើលការប្រកួតជម្រើសជាតិអាពុកប្រែមើលសកលស្រីមួយណាមានកម្រិតប្រជែងខ្ពស់មានថាស្រីទៅសកលបាក់បន្តិចបាក់ជាតិគេអោច្រើនបាទល្អល្អច្រើនទី1យើងល្អមកនៅស្រុកខ្មែរយើងទៅហាត់នៅប្រទេសគេបានដឹងថាគេកម្រិតណាយើងនៅកម្រិតណាយើងល្អបាននៅខ្មែរទេតែបើទៅប្រទេសគេបានដឹងថាគេសម្រាប់គេល្អល្អការទៅហាត់បានដឹងថាគេល្អទី1គេដេកហាត់ឡើងប្រមូលផ្ដុំជាមួយជាសកលគេនេះហ្មងដេកហាត់ហ្នឹងហ្មងឡើងមនេះគេហៅមែនហាត់ជាមួយជាតិអាហ្នឹងគេហៅជំនុំបកហាត់របស់គេបាទនៅដេកហាត់ហ្នឹងហ្មងព្រោះយើងទៅដូចហ៊ុនកងគេថាតែហាត់អីមួយហ៊ុនកងហ្នឹងគេវាយអឺថាទៅកន្លែងហ្នឹងមកកន្លែងលំដាប់គេមកបាទអត់ទាន់គេទេគេល្អល្អទៅចូលដល់បានចូលបានដឹងថាគេណាយើងនៅកម្រិតណាគេនៅកម្រិតណាសម្បងគេទៅប៉ុណ្ណឹងគ្រប់គ្រាន់ហើយគ្រប់គ្រាន់ហើយអត់គ្រប់គ្រាន់ទេគេល្អល្អបាទដូចបងរ៉ាមីថាកូនគូកុយបាហ្នឹងលឿនណាទៅប្រទេសគេមានគេលឿនជាងគាត់ទៀតចូលទៅចង់ទូគេដែរអត់ទូទេខៀវភ្នែកគេវាយឡើងខៀវភ្នែកហ្មងចាំមិនដឹងថាគេទៅចំណាប់ព្យាយាមយើងព្យាយាមស្គាល់បរិបទខាងក្រៅច្រើនតិចទៅប្រទេសក្រៅមិនដឹងថាគេមិនបាទយើងនៅស្រុកខ្មែរយកដឹងឯងបាទយើងចេញទៅក្រៅទេបាទដឹងថាកម្រិតយើងកម្រិតណានៅកម្រិតណាយើងចូលពីក្រៅវាបានច្រើនបាទព្រោះយើងខ្លាំងតែក្នុងស្រុកមកកលៈក៏វាមិនដឹងដែរបាទបាទហ្នឹងហើយអរគុណច្រើនទីបាទអរគុណ